្រះវិន័យហ្នឹងព្រះអង្គសំដែងតែរឿងថ្នាំពុលហ្នឹងវាលេបរបស់អ្នកមិនស្និទ្ធស្នាលក៏ពុលហើយលេបថ្នាំពុលរបស់អ្នកដែលស្និទ្ធស្នាលក៏ពុលដែរឬក៏វាមានពឹសផ្សេងគ្នាឥឡូវយើងគិតមើលថ្នាំពុលរបស់អ្នកស្និទ្ធស្នាលហើយនឹងថ្នាំពុលរបស់អ្នកមិនស្និទ្ធស្នាលពុលដូចគ្នាឬក៏មិនដូចណាញាតិញោមដូចឬក៏មិនដូចដូចណាថ្នាំពុលមិនដល់តែថ្នាំពុលរបស់សត្រូវបានពុលថ្នាំពុលរបស់មនុស្សជាទីស្រឡាញ់អត់ពុលទេប៉ុន្តែតាមពិតណារឿងពុលថ្នាំហ្នឹងគឺច្រើនតែពុលដោយសារមនុស្សជាទីស្រឡាញ់នឹងឯងទៅសត្វលោកយើងគឺស្លាប់ដោយរបស់ជាទីស្រឡាញ់ណាដោយមាននិទានក្នុងរឿងក្នុងបជាដកទស្សមជាដកបន្តទៅទៀតហ្នឹងព្រះអង្គលើកមកកាលពីដើមឡើយព្រះអង្គកើតជាព្រះបរមពុរិស័ទមានគោច្រើនហើយត្រូវជួលអ្នកកង្វាលគោមួយឲ្យមើលហើយដល់ទៅរដូវគីស្ទូងដកទៅផ្លូវចិត្តភូមិចិត្តអីហ្នឹងវាចង្អៀតម្ល៉េះហើយត្រូវគៀងគោទៅចិញ្ចឹមក្បែរដងព្រៃណាដល់ទៅចិញ្ចឹមក្បែរដងព្រៃមានសត្វរាជសីសត្វតោហ្នឹងនៅចិត្តដងព្រៃហ្នឹងសត្វគោអត់ហ៊ានចេញទៅស៊ីស្មៅឆ្ងាយយូរទៅគោមួយវងហ្នឹងទៅជាស្គមអស់ទៅហើយដល់ស្គមទឹកដោះវាតិចព្រោះស្រុកព្រះហ្នឹងគេចិញ្ចឹមយកទឹកដោះគេមិនចាំកាប់លក់ទេណាភាកច្រើនណាក៏មានផងដែរប៉ុន្តែដោយច្រើនចាំច្រើនច្រើនហ្នឹងគឺចិញ្ចឹមយកទឹកដោះយកមកលក់ណាយកមកធ្វើទឹកដោះជូរទឹកដោះថ្លាទឹកដោះខាប់អីហ្នឹងហៅថាបញ្ចកោរស់ហ៎ដល់ទៅគោអត់ហ៊ានចេញទៅឆ្ងាយគោអត់ហ៊ានចេញទៅឆ្ងាយដោយសារខ្លាចសត្វរាជសីហ្នឹងហើយសត្វរាជសីហ្នឹងគេស្រឡាញ់នាងមេមរឹកណាគេអត់ស្រឡាញ់តោដូចគ្នាទេគេទៅស្រឡាញ់មរឹកញីមួយណាធ្លាប់ចាប់បានហើយចាប់ទៅមើលទៅស្អាតទៅគេលួងលោមតែនាងកំភៃអីយើងមិនសម្លាប់នាងទេប៉ុន្តែសុំនាងព្រមស្រឡាញ់យើងមកណាសត្វគេចេះស្នេហាគ្នាដែរណាសត្វរាជសីហ្នឹងគេលួងលោមដោយប្រការផ្សេងផ្សេងភ្នែកនាងល្អជាងជើងនាងរៀងរាវកតុយនាងហ្នឹងក៏ល្អអីអីចឹងណាណាក្រោយមកនាងបរិគ្គហ្នឹងក៏លែងខ្លាចតោហ្នឹងទៅណាហើយចេះតែមកចិត្តរោងគោហ្នឹងមករស់ចាប់គោចាប់អីចឹងទៅគោអត់ហ៊ានចេញទៅក្រៅទេណាហើយអ្នកកង្វាលគោបានដឹងរឿងហ្នឹងទៅក៏ទៅប្រាប់ព្រះបរមពុទ្ធិសាស្តាគោឥឡូវស្គមណាវាអត់ហ៊ានចេញទៅស៊ីឆ្ងាយទេព្រះបរមពុទ្ធិសាស្តាសួរថាហេតុអីបានវាមិនចេញទៅតែមកពីខ្លាចតោមួយនៅសត្វរាជសីណានៅចិត្តនឹងឯងហើយសត្វរាជសីហ្នឹងគេតែងតែមកស្នេហាជាមួយនាងបរិគ្គនៅម្ដុំហ្នឹងណាអញ្ចឹងព្រះបរមពុទ្ធិសាស្តាឲ្យអ្នកកង្វាលគោនឹងព្យាយាមលួបចាប់សត្វមរឹកញីនឹងឲ្យបានណាដល់ចាប់មិនយូរប្រហែលក៏ចាប់បានដល់ចាប់បានមកយកមកលាបយកថ្នាំពុលយកទៅលាបស្បែកលាបរោមលាបស្បែករបស់នាងមរឹកញីនឹងទៅណាលាបហើយហាលថ្ងៃឲ្យស្ងួតលាប2-3ដងហើយហាលថ្ងៃឲ្យស្ងួតហើយក៏ប្រឡែងទៅដល់ប្រឡែងទៅសត្វរាជសីហ្នឹងគេបាត់នាងបរិគ្គហ្នឹងគេនឹកអូយនឹកដើររកដល់ឃើញទៅក៏គេលួងលោមនាង
ញីឯនោះគេយំអូនម៉ែបងឯងនេះដើរទៅណាបាត់គេចាប់អូនទៅអត់មកមើលណាចៃណាងគេខ្វៃបាត់ទៅណាដឹងហើយស្រីស្រីមិនតែស្រីមនុស្សអីស្រីសត្វចេះបែបបបដែរណោះណាចឹងដែរខ្ញុំខំណាណាណាសត្វស្រីស្រីណាសត្វញីណាហើយបានរាជសីគេលួងលោមបងនឹងខំស្វះស្វែងរកអូនឯងដែរហ្នឹងប៉ុន្តែរកវាមិនឃើញឥឡូវឈប់យំទៅហើយតែចឹងទៅនាងនឹងប្រាប់ដែរមិនដឹងគេយកស្អីមកលាបខ្នងខ្ញុំនេះទេបលាក់ស្អិតស្អិតខ្លួនពិបាកដើរសឹងអីបងឯងមើលណាបានសត្វរាជសីហ្នឹងកំព្រួយចំបងលិតឲ្យគេយន់ដាតគេទៅលិតលេបលិតលេបទៅវាដោយអាថ្នាំពុលទៅបកាច់ងាប់ទៅណាសត្វតោហ្នឹងណាសត្វរាជសីហ្នឹងអាហ្នឹងចង់បញ្ជាក់ថាប្រសិនបើតោហ្នឹងមិនស្និទ្ធស្នាលជាមួយនាងបរិគ្ញីហ្នឹងទេងាប់ឬក៏មិនងាប់ហ្នឹងវារឿងងាប់ហ្នឹងងាប់ដោយសារតែរបស់ជាទីឆ្លាញ់ហ្នឹងណាណាញាតិញោមក៏ដូចគ្នាដែររងទុក្ខវេទនាក្នុងប្រែតក្នុងនរៈអីក៏ដោយសាររបស់ជាទីឆ្លាញ់គឺកូនប្រុសកូនស្រីនឹងត្រូវសុខចិត្តធ្វើបាបសុខចិត្តធ្វើអ្វីអ្វីដែលមិនសមរម្យអីហ្នឹងគឺហ៊ានទាំងអស់ទាំងណាយើងកុំទៅខឹងជាមួយនឹងអ្នកណាដែលជាសត្រូវនោះតាមពុតជួនជាសត្រូវនឹងមិនសូវនាំសេចក្តីគ្រោះថ្នាក់ឲ្យយើងប្រមាណទេព្រោះយើងបានប្រយ័ត្នបើកាលណាម្អួយម្អែដោយសារបាត់របស់ជាទីឆ្លាញ់នឹងគ្រោះថ្នាក់ច្រើនយ៉ាងណាស់ដោយសាររបស់ជាទីឆ្លាញ់នឹងណាពេលមកតើជាយទេសោកោសេចក្តីសោកកើតពីសេចក្តីឆ្លាញ់ពេលមកតោជាយទេភយ៉ាងភ័យតក់ស្លុតរន្ធត់ញាប់ញ័រក៏កើតមកតែពីរបស់ជាទីឆ្លាញ់ពេលមកតោវិបមតសកាលបាសេចក្តីស្រឡាញ់មិនមានហើយណដ្ឋិសោកោក៏តោភយ៉ាងសេចក្តីសោកភ័យនឹងមានមកអំពីណាហ្នឹងប្រភពនៃសេចក្តីទុក្ខសេចក្តីសោកហ្នឹងវាមកពីរបស់ជាទីឆ្លាញ់ហ្នឹងរੂឲ្យអស់ទៅរੂឲ្យអស់ទៅវាមកដល់ចំណុចកន្លែងហ្នឹងទៅព្រះធម៌ព្រះដំណាមប្រភេទហ្នឹងព្រះអង្គឲ្យរៀនបោះលៀនរះបងនៅអាការជាប់ចម្ពាក់នៅសេចក្តីស្រឡាញ់បកាកបកាត់ស្អិតមមនៅក្នុងរបស់របរទាំងពួងនឹងឯងឲ្យមានមានទៅណាឲ្យមានមិនមែនហាមថាមិនឲ្យមានទេតែសូមឲ្យមានក្នុងនាមជាម្ចាស់នៃរបស់របរទាំងអស់នឹងណានៅព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គមិនមានញាតមិនមានបងប្អូនមិនមានញាតសាច់មិត្តភក្តិជាទីឆ្លាញ់ណាណាមានដូចគ្នាអញ្ចឹងស្ទើររឿងគ្រោះព្រះអង្គត្រូវសង្គ្រោះពុទ្ធបិតាសង្គ្រោះពុទ្ធមេតាសង្គ្រោះមហេសីសង្គ្រោះបុត្រារបស់ព្រះអង្គដែលជាព្រះអរោះរបស់ព្រះអង្គតែសង្គ្រោះដោយមហាករុណាដែរដោយអត់ដោយសេចក្តីស្រឡាញ់ជាប់ស្អិតទេណាតែត្រូវបង្កើនមេត្តានឹងការសន្តោសចំពោះសត្វយើងត្រូវបង្កើនមេត្តាចំពោះរបស់របរអត់មានវិញ្ញាណត្រូវបង្កើនការសន្តោសណាឬក៏ការគ្រប់គ្រាន់ចំពោះរបស់ដែលមានណាមានក៏បានមិនមានក៏បានណាណាដោយសេចក្តីថាបើមានក៏យើងគ្រប់គ្រងថែរក្សាប្រើប្រាស់ដោយល្អអញ្ចឹងទៅហើយបើវាមិនមានទេអាហ្នឹងក៏តាមការមិនមានអញ្ចឹងទៅណាមិនកុំឲ្យគិតថាអ្វីអ្វីវាទល់តែមានបានយើងបានសេចក្តីសុខតាមពិតវាមិនមែននៅលើរឿងមាននេះមាននោះបានយើងបានសុខទេក្នុងចំណុចដែលអត់ហ្នឹងក៏អាចនាំឲ្យយើងបានសុខផងដែរណាឲ្យតែយើង
បានការអប់រំសន្តានចិត្តនឹងបានល្អហើយទាំងដូចជាលៀបសការៈការសរសើរការរាប់អានអ្វីអ្វីផ្សេងផ្សេងនឹងសំបីថាវាមិនបានមកយើងតែអ្នកតន្ត្រីបានចំនួនយើងយើងត្រេកអរត្រេកអរថាឲ្យអ្នកតន្ត្រីនឹងទទួលចំនួនវាគ្រាន់តែថាគេទទួលចំនួនយើងសិនតែប៉ុណ្ណោះទេពេលដែលថាអ្វីអ្វីមិនបានកើតឡើងចំពោះយើងនឹងយើងព្រមអត់យើងព្រមឲ្យអ្នកតន្ត្រីបានសុខនឹងវាចម្រើនជាងការដែលយើងបានខ្លួនឯងទៅទៀតណាដូចជាលៀបសការៈត្រូវកើតឡើងបើវាបានត្រង់មកចំពោះយើងតែម្ដងគឺអាយុជីវិតនៃលៀបសការៈនឹងវាអស់ត្រឹមនឹងណាវាត្រូវបញ្ចប់ត្រឹមនឹងតែប្រសិនថាវាបំរុងកើតចំពោះយើងមែនតែវាត្រូវកើតចំពោះអ្នកដតីយើងត្រេកអរឲ្យអ្នកដតីបានពូជនៃការមាននឹងបន្តទៅទៀតណាវាអាចបន្តទៅទៀតតែបើយើងចេះត្រេកអរតែពេលបានមកយើងគឺជាប់ត្រឹមនឹងតែម្ដងណាញាតិខ្ញុំស្ដាប់យល់ឯកន្លែងហ្នឹងណាលៀបសការៈឬក៏ថាផលបុណ្យដែលវាត្រូវឲ្យបានសេចក្តីសុខនឹងវាបានមកចំពោះខ្លួនយើងហើយយើងត្រេកអរតែប៉ុណ្ណឹងអត់យកផលនៃបុណ្យដែលឲ្យមកនឹងទៅធ្វើបុណ្យទៀតទេគឺចប់ចប់ត្រឹមហ្នឹងណាវាត្រូវអស់ទៅដោយសារវាឲ្យផលហើយហ្នឹងណាប៉ុន្តែបើយើងចេះចែករំលែកដល់អ្នកដទៃទៅទៀតអានឹងបន្តពូជទៅទៀតទៅឬថាវាមិនបានកើតឡើងមកដល់យើងទេយើងត្រេកអរនឹងអ្នកដទៃបានអ្វីអ្វីដែលអ្នកដទៃប្រាថ្នាហ្នឹងយើងត្រេកអរចំពោះអ្នកដទៃហ្នឹងឈ្មោះថាយើងចម្លងណាចម្លងអ្វីដែលគេបានហ្នឹងចូលមកនៅក្នុងសន្តានចិត្តរបស់យើងតែបើយើងទៅជាច្រណែនទៅជាមិនពេញចិត្តដូចបាត់ទ្វារអញ្ចឹងណាឬក៏បាត់ផ្លូវមិនឲ្យបុណ្យរបស់អ្នកដទៃហ្នឹងហូរចូលមកអញ្ចឹងណានឹងការអប់រំសន្តានចិត្តហ្នឹងមិនអប់រំឲ្យវាចង្អៀតទេអប់រំដោយសេចក្តីថារាំងស្ទះនៅផ្លូវនៃអកុសលមិនឲ្យចូលមកហើយបើកឲ្យទលំទលេដើម្បីទទួលនៅសេចក្តីល្អរបស់អ្នកដទៃណាហើយប្រើប្រាស់អ្វីអ្វីទៅក៏នៅក្នុងស្មារតីហ្នឹងមានក៏បានមិនមានក៏បាននឹងជីវិតហ្នឹងទៅមកញាតិញោមគិតមើលគិតទៅដល់ពេលដែលនៅពីក្មេងរហូតមកដល់ឥឡូវហ្នឹងមិនសមណាមកតាមកយាយចឹងសោះណាញាតិញោមកាលពីក្មេងគិតណាដែលគិតថាបន្តិចទៀតអញទៅជាតាអញទៅជាយាយអស់ហើយញាតិញោមតាយាយទាំងអស់ហ្នឹងដែលគិតទេកាលនៅកំឡោះដែលគិតថាបន្តិចទៀតអញតាអញយាយណាអត់ដែលគិតទេគឺឆ្លោះកញ្ចក់គឺអញសង្ហាអញល្អណាហើយដល់60ឆ្នាំផ្លាយហើយឆ្លោះមើលម្ដងទៀតមើលហើយផ្ទៀងជាមួយឧស្សាហ៍ថតរូបទុកហ្នឹងក៏ល្អមួយយ៉ាងដែរណាណាមួយឆ្នាំថតម្ដងមួយឆ្នាំថតម្ដងហើយយករូបថតហ្នឹងមកតម្រៀបគ្នាទៅមើលវាវិវត្តយ៉ាងម៉េចជួនកាលយើងមិនបានថតរូបទុកមើលមុខខ្លួនឯងមិនឃើញណាហើយបន្តពីមើលរូបដែលថតទុកហ្នឹងហើយតែយើងគិតពិចារណាថាម៉េចណាដែលវ័យកំពុងតែកន្លងទៅជាតិចរិយានាំទៅរមរណៈហ្នឹងតែយើងគិតថាម៉េចណាហើយពេលចាស់ចេះនិយាយត្អូញណាត្អូញត្អូញថាម៉េចឥឡូវហ្នឹងភ្នែកវាអត់ឥឡូវនៅចកេះហ្នឹងក៏វាឈឺជង្គង់ហ្នឹងក៏វាបើកខ្នងហ្នឹងក៏វារយស្អីទៀតតែចាស់ឆ្នាំនិយាយនោះក្នុងខ្លួនហ្នឹងវាញ័ររហិរហៈដើរវាមិនបានលឿនរហ័សណាចេះត្អូញអញ្ចឹងអន់ហើយខ្លួនខ្ញុំហ្នឹងណាអន់មិនអន់រូបកាយហ្នឹងអន់មិនអន់ណាអន់ទេប៉ិនតែអន់រូបកាយហើយចិត្តអន់ទេណាឬក៏ចិត្តកាន់តែខ្លាំង
ណាតែនឹងមិនណាជួងកាងើបលែងរួចដេកលើកតេលហើយប៉ុនមាត់មាត់នោះគេបំរើមិនត្រូវទេណាងัวជាងកូនងាទៅទៀតណាដូច្នេះពធថ្ងៃហ្នឹងអាត្មាក្រាន់តែចង់និយាយថាពិចារណារឿងប្រើប្រាស់របស់របរហ្នឹងទីបំផុតនេះក៏តែចង់និយាយអំពីដំណើរជីវិតរបស់យើងនេះដែលស្ថិតនៅក្នុងដំណាក់កាលឆ្លងកាត់គ្រប់ទីកន្លែងទាំងអស់ណាដូចយើងឆ្លងស្ពានទីសូណាអញ្ចឹងណាសំបីតែល្អបណិតយ៉ាងណាយ៉ាងណាតែមិនមែនជាទឹះដៅត្រូវទៅដេកលើស្ពានហ្នឹងទេណាកុំមកសង្ហាអួតទៅអូខេតអញស្ពានលុយណាបើអួតអញ្ចឹងមិនក៏មិនទៅដេកលើស្ពានហ្នឹងទៅវាមកដេកផ្ទះណាគឺវាល្អសម្រាប់តែឆ្លងទន្លេមិនមែនបង្អាប់ស្ពានគេទេណាណាមានប្រយោជន៍របស់វាគឺឆ្លងទន្លេចឹងទេឆ្លងទន្លេបាត់ទន្លេបាត់ហ្នឹងហ្នឹងហ៎ប្រសិនបើយើងមិនមានដំណើរត្រូវឆ្លងស្ពានហ្នឹងទេឆ្លងទន្លេហ្នឹងទេតើស្ពានមានប្រយោជន៍អត់អត់អត់ប្រយោជន៍ទេណាដូចយន្តហោះបានជិះយន្តហោះអមែនទេកុំតែត្រូវហោះខ្លួនឯងមិនរួចហ្នឹងមិនមែនទៅជិះយន្តហោះភ័យរហូតចឹងទេស្មានតែស្រួលណាស់ញាតិញោមធ្លាប់ជិះយន្តហោះឡើងទៅផើតចុះមកវិញខ្លាចតែវាទុកមិនតាន់ណាមែនទេពេលចុះមកវិញមិនមែនស្រួលទេអាត្មាជិះយន្តហោះភ័យអាឡើងនេះមួយហើយភ័យអាចុះនេះមួយហ្នឹងហើយចុះទៅវាវឹកវឹកចុះមកក្រាន់តែយន្តហោះហ្នឹងវាបានវិលស្រួលដឹងលឿនអាយ៉ារួចខ្លួនមកពេលហ្នឹងហើយមើលតែវារៀបនឹងចុះហ្នឹងមើលអាស្លាប់វាហើបហើបហ្នឹងមិនទំនងសោះណាបើសិនជាហោះខ្លួនឯងមានចាំដាច់ទៅអង្គុយឈឺច្រមុះត្រូវមិនសិនតិចវាហ្នឹងទេណាដូច្នេះវាដោយសារយើងត្រូវការឆ្លងតែប៉ុណ្ណោះទេឡានក៏ដែរកុំមកអួតថាអឺបានឡានជិះមកអញអអត់អទេជិះយូរទៅអត់ស្រួលទេក្តៅគូតណាកុំមកថាឡានជិះស្រួលអត់ស្រួលទេជិះយូរទៅអត់ស្រួលណាណាអត់ស្រួលទេស្អីក៏ដែរអេរិយាបត់ទាំង4នេះគ្មានស្អីដែលថាស្រួលហើយមិនអាចឈប់ទេណាតើបសេចក្តីទុកនឹងមានឈ្មោះថាទ្រាំមិនបានណាទុកនឹងខខៈនឹងដំណើរវិវត្តទៅទុនឹងគឺជាបបបត្តិមែនប៉ុន្តែប្រែថាទ្រាំនៅមិនបានដំណើរដែលទ្រាំនៅមិនបានតែទៅវិវត្តតែងតែប្រែប្រួលហៅថាទុកព្រោះសេចក្តីទុកនេះបើប្រែថាលំបាកក៏មិនទាន់ត្រឹមត្រូវទាំងអស់ប្រែថានឿយក៏មិនទាន់ត្រឹមត្រូវដែរណាតលតែចូលទៅដល់លក្ខណៈសកលនៃត្រៃលក្ខធម៌គឺវាមកអំពីអនិច្ចំទៅចូលទៅនៅក្នុងចំណុចដែលអនិច្ចំមិនទៀងហើយវាចេះតែព្រៀលប្រែប្រួលទៅហើយសេចក្តីទុកហ្នឹងក៏ជាឈ្មោះនៃអនិច្ចំនឹងឯងណាណាវាគ្រាន់តែបន្ថែមពាក្យមួយផ្ទួនទៅនៅក្នុងរបស់មួយដដែលហ្នឹងទុកនិងអនិច្ចំជារបស់តែមួយវាគ្រាន់តែថាទុកមួយជាទុក្ខសច្ចៈមួយជាទុក្ខលក្ខណៈដែលអនិច្ចំហ្នឹងគឺជាឈ្មោះនៃទុក្ខលក្ខណៈដែលឈ្មោះថាទុក្ខសច្ចៈវាជាផលនៃទុក្ខសមុទយសច្ចៈតែប៉ុណ្ណឹងទេតែសភាពពិតអ្វីអ្វីទាំងអស់ហ្នឹងវាស្ថិតនៅក្នុងច្បាប់សកលគឺទុក្ខអនិច្ចទុក្ខអនត្តាណាហើយមានពាក្យថាអនត្តាហ្នឹងក៏មិនមែនរបស់ដតីណាក្រៅអំពីរបស់ហ្នឹងដែរគឺរបស់ដែលត្រាំទ្រាំនៅតដែលអត់បានហ្នឹងឯងញាតិញោមថាសើចសប្បាយណាសើចសប្បាយអើយសប្បាយតែសើចតែសើចជាប់គ្នាបានមួយម៉ោងទេណាសាសាសើចជាប់គ្នាបានមួយម៉ោងមើលមិនក្នុងខ្លួនហ្នឹងមិនណាស់ស្រួលឬក៏មិនស្រួលអត់ស្រួលទេហើយថាច្រៀងសប្បាយឥឡូវច្រៀងមួយយប់ហ្នឹងកុំឈប់មើលមិនខ្មិច
ណាម៉េចថារំសុបាយឥឡូវរំកុំឈប់មើលម៉េចម៉េចទៀតស្អីទៀតណារឿងដែលថាណាស់ណាស់ហ្នឹងវាគ្មានទេវាគ្រាន់តែអរិយាបថមួយបដូរទៅអរិយាបថមួយទៅប៉ុណ្ណោះអើយើងនៅធ្វើការទៅវាអបសុកទៅលក់ដូរមួយអាទិត្យហើយមានពេលកំសាន្តអឺសប្បាយណាយើងទៅមើលអ្នកនៅកន្លែងយើងដើរហ្នឹងគេអត់សប្បាយទេគាត់ទេថាយើងចង់ទៅដើរលេងគោវត្តហើយសួរតែអ្នកគោវត្តគេសប្បាយទេសប្បាយជាមួយគោវត្តទេអត់ទេគេអត់មានសប្បាយជាមួយគោវត្តទេយើងយូរទៅឃើញម្ដងគេថាអឺសប្បាយអតលេសមុទ្រអ្នកនៅនឹងផ្ទះជាប់សមុទ្រហ្នឹងគេអត់បានសប្បាយទេវាសាំទៅហើយវានៅកន្លែងហ្នឹងវាសាំទៅហើយណាស្អីស្អីទៀតដូចគ្នាអញ្ចឹងញាតិញោមហើយធម្មជាតិដែលយើងយកមកថារបស់នេះល្អរបស់នេះមិនល្អណាធម្មជាតិវាខ្លួនឯងវាអត់បានដឹងទេវានៅលើគំនិតដែលយើងឲ្យបន្ទុតែប៉ុណ្ណោះណាទៅញាតិញោមតាក់តែងរបស់នេះចាប់អង្កាញ់អង្កាញ់ទៅឃើញតែល្អសួរវាខ្លួនឯងវាដឹងតែខ្លួនវាស្អាតទេដឹងតែខ្លួនវាស្អាតទេអត់ទេផ្កានឹងរៀបចំអញ្ចឹងទៅឃើញតែស្អាតហ្នឹងមើលទៅឥឡូវសួរមកវាមានជោឯងផ្កាឯងស្អាតដល់លងជោហៀទឹកពីលើហ្នឹងមកទេណាអត់មានម៉ូតូរៀងសង្ហាឃើញហាងម៉ូតូគេលក់ល្អល្អយើងអួតស្អាតអូស្អាតម៉ូតូខ្លួនវាមិនដែលដឹងតែខ្លួនវាស្អាតទេណារូបកាយយើងក៏អត់ខុសគ្នាដែរណារូបកាយយើងនឹងក៏អត់ខុសគ្នាដែរដែលដឹងស្អាតនឹងរូបកាយមិនដែលដឹងស្អាតខ្លួនឯងទេញាតិញោមឆ្លោះកញ្ចក់មើលរូបខ្លួនឯងទេស្អាតញឹមដាក់ដែលញឹមដាក់កញ្ចក់ដែរញាតិញោមណាដែលទេដែលអត់ចាំតអត់ណាហ្នឹងហើយណាធ្វើមុខបែចំហៀងមើលចំញឹមបន្តិចហើយញឹមម៉ូតណាសំលើក្រោយញឹមដាក់គេញឹមម៉ូតនឹងណាមើលម៉ូតតាមកញ្ចក់ឲ្យហើយណាតែរូបខ្លួនយើងហ្នឹងវាអត់ដឹងថាស្អាតទេដូចញាតិញោមមានម៉ូតូអញ្ចឹងម៉ូតូដាក់កញ្ចក់ទៅដាក់ភ្លើងទៅដាក់ស្អីទៅនៅពេលណាដែលវាលលត់ភ្លើងវាបែកកញ្ចក់វាបែកបាត់កញ្ចក់បាត់អីវាមិនដែលយំទាទៅឲ្យដៃខ្ញុំបាត់ទៅណាហើយកញ្ចក់ខ្ញុំបាត់ទៅណាហើយដែលនេះម៉ូតូដែលយំរัวអញ្ចឹងដែរណាអត់ទេណាយើងហ្នឹងមានសក់មានអីហ្នឹងពេលដែលណាលួចកាត់សក់អស់ហើយតួរូបនេះតួរូបកាយនេះមិនដែលយំទេទៅអញសក់ខ្ញុំទៅណាហើយតែចិត្តវិញ្ញាណដែលប្រកបដោយឧបាទានប្រកបដោយការប្រកាន់តែប៉ុណ្ណោះទេដែលចេះយំចេះស្ដាយញ៉ាំងវិញ្ញាតិរូបហ្នឹងឲ្យកើតឡើងជាពាក្យយំជាពាក្យតំអុញតំអែទៅតែតាមពិតញាតិញោមមើលម្រាមដៃមានកញ្ចក់ល្អល្អហើយសួរថាតើម្រាមហ្នឹងស្គាល់ថាខ្លួនឯងមានកញ្ចក់ទេម្រាមដៃដឹងថាខ្លួនឯងមានកញ្ចក់ទេអត់ទេហើយភ្នែកនៅកន្លែងណាមានរោមចិញ្ចើមដុះខ្វង់ល្អហើយសួរភ្នែកមើលវាដឹងថាខ្លួនវាមានចិញ្ចើមទេអត់ទេដឹងថាខ្លួនវាមានរោមទេអត់អត់ដែលស្គាល់គ្នាញាតិញោមធម្មជាតិអ្វីៗគ្រប់ប្រការទាំងអស់អត់ដែលស្គាល់គ្នាទេតែចិត្តវិញ្ញាណអាស្រ័យដោយឧបាទានប្រកាន់ទៅប៉ុណ្ណោះទេដែលកំណត់ថានេះស្អាតនេះល្អប្រកាន់ហួងហែងទៅតែចែកវែកញែកទៅក៏ឃើញតែខន្ធអាយតនៈសច្ចៈប៉ុណ្្នឹងឯងតលតែប្រធัวព្រះដែលមានប្រភេទសម្ដែងដើម្បីពុះបំបែកនៅខណៈសញ្ញានឹងទើបញាតញោមពុទ្ធបរិស័ទនឹងមានសេចក្តីសុខត្រជាក់ផ្លូវចិត្តទៅបានប្រសិនបើចង់បានសេចក្តីសុខផ្លូវចិត្តប្រមូលមកនៅរបស់ជាទីស្រឡាញ់ឲ្យច្រើនច្រើនទៅទីបំផុតញាតញោមនឹងមិនស្គាល់សេចក្តីគ្រប់គ្រាន់ហើយនឹងសភាពត្រជាក់ផ្លូវចិត្តនឹងមានព្យញ្ជនៈបែបណាមានសេចក្តីយ៉ាងណាទេព្រោះវាមានសេចក្តីក្តៅក្រហាយតែម្យ៉ាងប៉ុណ្ណោះណាការប្រាថ្នាការចង់បានការមិនចេះគ្រប់ការមិនសន្តោសគឺជាប្រភពនៃបញ្ហាណា
ហើយយើងស្មានតែអ្នកមានច្រើនហ្នឹងអត់មានសេចក្តីទុកអ្ហ៎ណាអញ្ចឹងបានស្មាចិត្តពិចារណាដូចជាអ្នកបបានមកបួសមកអីហើយបើបានដូចម្ចាស់តាអីចឹងទៅមានទុកខ្វល់អីណោះសុខទេមើលម្ចាស់តាមើលសុខទេមើលញាតិញោមមានស្អីប្រៀបមកម្ចាស់តាមើលណាសុខជាងណាគ្រាន់តែថាមិនមានផ្ទះមិនមានសំបែងអីដោយខ្លួនឯងចឹងមែនប៉ុន្តែអត់ខ្វល់តាមពិតសត្វលោកយើងមានស្អីខ្វល់ហ្នឹងណាដោយជីវិតនៅលោកហ្នឹងមិនតាន់មានប្រពន្ធមិនតាន់កើតទុកព្រោះប្រពន្ធទេនោះតែគិតទេណាគិតខ្លួនឯងចឹងដើរ2-3 ថ្ងៃមិនតាន់ទៅកន្លែងម្ដងហ៎មានដែលទៅព្រួយទៅអុយម៉ែវាមើលផ្លូវអត់ទេអេះមានទៅខ្វល់អញ្ចឹងឯណាណាអីកូនអត់អីស៊ីអីចុកអីក៏អត់បានទៅគិតអញ្ចឹងណាអីកលែងអីអីអញ្ចឹងទៅក៏មិនបានខ្លាចទៅវាវិន័យអីយ៉ាងមិនអត់ទៅព្រួយអីអញ្ចឹងហើយញាតិញោមមកបន់នេះឆ្លាស់ទេឆ្លាស់ដូចលោកអញ្ចឹងណាឆ្លាស់បានប្រភេទដែរពេលស្ដាប់ធួជាប់តែប្រធួគិតទៀតណោះគិតទៀតមិនមែនថាមិនគិតទេមិនមែនឲ្យគិតទេជាព្រះរៈនឹងព្រះអង្គសម្ដែងឲ្យចូលក្នុងចំណងវាមិនមែនថាមិនតឹងទេដល់នៅក្រៅចំណងបើវាអត់តឹងចំណងមាន3ធំធំមកញាតិញោមដឹងតែខ្លួនឯងជាប់ចំណងទេណាដឹងតែខ្លួនឯងជាប់ចំណងទេណាភរិយាហត្ថេប្រពន្ធចងដៃណាគឺជាចំណងដៃប្តីប្រពន្ធណាជាចំណងដៃចឹងហើយបានជាមកជាប្របីនៃខ្មែរយើងគេច្រៀងបាយខុនចងដៃនោះហ្នឹងហើយបាយខុនចងដៃចងខ្សែអំបោះទេប៉ិនតែជាប់អាក្រក់អាក្រៃណាមែនគេមិនមែនយកខ្សែពួរមិនមែនយកខ្សែកាបយកមកចងទេណាចងអំបោះទេណាប៉ុន្តែកុំស្មានវាបញ្ចុះដូចគ្រឹះសីមាចឹងចូលទៅក្នុងចំណងដៃនឹងដោះមិនរួចទេណានឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងហើយដោយក្នុងការនោះពួកភិក្ខុចូលទៅបੰបាតឃើញព្រះរាជបរោះចាប់ចោលរឹតចំណងយ៉ាងណែនដៃនឹងឡើងស្លាក់ខ្យល់ដៃឡើងស្លាក់ខ្យល់ទៅអាណិតចោលហ្នឹងហើយបានមកក្រាបទូលព្រះដំណេញប្រភីអីសាកសួរថាបបិទ្ធព្រះអង្គដូចចម្រើនតើព្រះអង្គត្រាស់ថាចំណងហ្នឹងមិនតឹងប្រមាណទេមិនបណ្ឌបរាណបណ្ឌិតហ្នឹងមិនពោលថាចំណងដៃចំណងខ្សែហ្នឹងថាជាចំណងតឹងទេព្រះអង្គប្រហែលប៉ុណ្្នឹងហ่ะភិក្ខុទាំងឡាយក៏ក្រាបទូលសួរថាចុះមានចំណងអីដែលតឹងជាងតឹងទៅទៀតព្រះអង្គបានព្រះអង្គត្រាស់ថាគឺចំណងគឺសេចក្តីស្រឡាញ់ចំណងគឺការជាប់ចំពាក់ព្រះអង្គថាសូមបីមហាបរោះពីដើមឡើយក៏វឹកវោដោយសារចំណងនឹងដែរបានព្រះអង្គលើកំពីកាលដែលព្រះអង្គកើតជាអ្នករស់អស់នោះណាអត់មានគិតថាចង់បានប្រពន្ធបានអីទេណាប៉ុន្តែចេញទៅណាមិនរួចមេដាបេតាមេដាចិញ្ចឹមម្ដាយលោកនឹងព្រះបរមពោធិសត្វជាកូនកតញ្ញូទៅល្បីក្នុងភូមិក្នុងស្រុកនឹងថាជាកូនកតញ្ញូណាហើយត្រូវគេរួរឿងអីអីហ្នឹងប្រាប់គេថាខ្ញុំជាកូនកតញ្ញូបរោះចិញ្ចឹមមេដាប្រាប់គេប៉ុណ្ណឹងគេអណិតហើយគេអត់រួរឿងរហេតុអីទេហើយម៉ែហ្នឹងចេះតែគិតថាឲ្យកូនមានប្រពន្ធទៅព្រះបរមពោធិសត្វប្រកែក3ដងខ្ញុំអត់
គិតថាចង់បានប្រពន្ធបានអីទេសូមអ្នកម្ដាយនៅស្ងៀមចុះខ្ញុំនឹងរាប់ការងារចិញ្ចឹមអ្នកម្ដាយហើយបន្ទាប់ពីអស់អ្នកម្ដាយទៅនឹងខ្ញុំនឹងបួសហើយម៉ែនោះខ្លាចតែដាច់ពូជដូចញាតិញោមចឹងដែរណោះដូចអីញាតិញោមចឹងដែរហ្នឹងចឹងបានមិនចង់ឲ្យកូនបួសហ្នឹងឯងណាជួយការមកពីកូនគេអត់ចង់បួសដែរណាតែបើកូនចង់បួសអត់ឲ្យប៉ាវាបួសទៀតជួនកាលប៉ាវាគាត់ចង់បួសដែរមិនដឹងបានប្រុសបួសណាមួយវាពិបាកដែរមានភេរវៈមានអីទៅបួសទៅណាចេះតែគិតវែងឆ្ងាយណាបើនៅកំឡោះដូចថ្មអញ្ចឹងទៅក៏មិនសូវខ្វល់ណាណាហើយដល់ទៅប្រកែក3ដងម្ដាយនៅទាំងវល់ក៏គិតថាប្រកែកញឹកពេកទៅវាមិនសមរម្យជាមួយម្ដាយណាហើយក៏ព្រមទៅព្រមបានប្រពន្ធមកម្ដាយក៏ស្លាប់មែនទៅដល់ម្ដាយស្លាប់ទៅសុំប្រពន្ធទៅបួសពេលនោះប្រពន្ធមានផ្ទៃពោះណាបានប្រពន្ធមកប្រពន្ធមើលមានផ្ទៃពោះប្រាប់ថាម្ដាយនាងដល់ចម្រើនខ្ញុំនេះអត់គិតថាចង់បានប្រពន្ធបានអីទេប្រាប់ម្ដាយដែរថាបន្ទាប់ពីម្ដាយស្លាប់ទៅខ្ញុំទៅបួសហើយឥឡូវសូមនាងអនុញ្ញាតឲ្យខ្ញុំទៅបួសចុះថាប៉ណ្ណឹងប្រពន្ធគេថាបងឯងនិយាយនឹងភ្នែកមើលទេឲ្យមើលពោះអូនហ្នឹងពោះម៉េចពោះពោះម៉េចពោះហ៎ហ្នឹងហើយខ្ញុំខំឃើញពោះគេអញ្ចឹងទៅរួចដែរណាចឹងបានគេថាម៉េចមកចាំកូនកើតហើយសិនទៅចាំទៅបួសអូនមិនខត់ទេណាដល់តែប្រសូតហើយសុំទេរះសុំប្រពន្ធទៅបួសអាហ្នឹងព្រះអង្គនិយាយពីចំណងណាចំណងដែលទៅវាមិនរួចមានពីណាចងយើងមើលមើលណាដៃនៅតែទេជើងនៅតែទេប៉ុន្តែទៅអត់រួចណាសុំទៀតដល់សុំទៀតប្រពន្ធគេថាបងឯងចង់វាចង់ហើយប៉ុន្តែមិនមើលទុកលំបាករបស់ខ្ញុំទេតែសៃណាមួយតែសៃខ្ចីហើយកូនក៏ដៅតូចចាំកូនចេះរត់សិននៅណាវាចេះដើរចេះអីសិនទៅខ្ញុំនឹងក៏វាមានកម្លាំងធ្វើការអីខ្លួនឯងទៅរួចដែរគេថាអញ្ចឹងមកហ៎ទៅដែររួចរួចហ្នឹងហើយប៉ុន្តែព្រះបរមពុរិស័ទដោយអាស្រ័យឧបនិស័យមកក៏គិតពិចារណាថាកាលពីមុនថាចាំឲ្យកូនកើតឥឡូវកូនកើតហើយចាំឲ្យកូនធំចុះមុំធំមួយទៀតទៅគិតម៉េចហ្នឹងហើយគិតចឹងហើយប្រយោជន៍អីលានាងហ្នឹងពេលយប់រត់ទៅបួសបដាយទៅណាហ្នឹងព្រះអង្គនិយាយអំពីចំណងហ្នឹងណាហើយរឿងមួយទៀតក៏ស្តៀងនឹងដែរដែលដោយសារប្រពន្ធប្រើទៅរួលស្វាយចាញ់គួររួលស្វាយអីដោះណានឹងចំណងគឺសេចក្តីស្រឡាញ់នឹងគេចងពេលអាពាហ៍ពិពាហ៍ហើយឯនៅកំពង់ចាមនឹងកាលដែលមកបង្រៀនលើកមុននឹងថ្មលឺមេក្រូគេរៀបការណាគេប្រលត់រាគៈទោសៈមោហៈគេមានវិធីប្រលត់រាគៈទោសៈមោហៈណានឹកឃើញណាកន្លែងលោកចៅមហាគេសួរតែគេបញ្យលបញ្យលធัวសិនថាកាលបើបានគ្នាហើយមិនលះបង់រាគៈទោសៈមោហៈទេមិនបានសេចក្តីសុខទេណាគេថាអញ្ចឹងណាស្ដាប់ទៅដូចជាទំនោរដែរណា
ហើយបានគេសួរសួរម្នាក់ទៀតថាឥឡូវយើងគួរពលត់ទេគួរពលត់ភ្លើងហ្នឹងឯងគួរមិនកប់អីទុកឯងណារាគៈទោសៈមោហៈហ្នឹងគួរពលត់ហើយពលត់បានអត់បានយកស្អីពលត់គេដាក់ទៀនមួយដុតចឹងផ្លុំភេទទៅដល់ផ្លុំទៅវាលត់ទៀនសោះណាមានលត់គេឡាយឯណាតែបើលត់គេឡាយអត់ហើយការធ្វើអីណោះហ្នឹងហើយអាត្មានឹកឃើញអស់សំណើចអ្នកឯងចឹងទៅណាបើសិនជាក្រន្តកាឲ្យយកទៀនមកបលត់ឧបកិច្ចចឹងឲ្យវាអស់កិលេសនោះអាត្មាមិនបាច់បួសទេសឹកទៅកាងគេទៅក្រៃលោកវាអស់កិលេសក្រៃលោកបានឃើញព្រះតាពៀនព្រោះតែតាមពិតបន្ថែមកិលេសឬក៏បន្ថយណាមានតែបន្ថែមការកង្វល់ចិត្តការព្រួយបារម្ភណានឹងចំណងដៃចំណងជើងឲ្យជាប់បន្ទាប់ពីបានចំណងដៃនឹងហើយត្រូវជាប់ចំណងជើងមួយទៀតគឺផ្ទះសម្ដែងទ្រព្យសម្បត្តិហៅថាធនៈបាទេណាធនៈបាទេចងជើងដើរទៅណាមកណានឹងឲ្យស្ដាប់ធัวអីយប់មិនតាន់ទេយប់អីហ្នឹងមើលមកភ្លៀកភ្លៀកមើលអ្នកស្ដាប់ធัวមើលបើនៅថ្ងៃអីជាអង្គុយស្ដាប់បានដោយជ្រះថ្លាអញ្ចឹងតែយប់បន្តិចហើយនឹកឃើញណាមិនដឹងណាបិទទ្វារបិទអីណាណីយ៉ាងម៉េចយ៉ាងម៉ាចឹងមែនទៅក៏មែនណោះមែនទេចឹងមែនទេអត់លើឆ្លើយញាតិញោមក្រោយក្រោយអត់ឆ្លើយទេណាលោកឯងទេស្អីទេសើចាំបាច់សួរអញណានឹងត្រូវចងទៅរបៀបដូចជាខ្សែដែលគេបន្លាយញាតិញោមមើលគេបោះខ្លែងណាបោះខ្លែងដាក់ខ្សែវែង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 ទៅក៏ចេះតែហោះទៅហោះទៅដល់ណាក៏ដោយតែទីបំផុតជាប់ខ្សែនឹងយ៉ាងណាមិញខ្សែដែលចងញាតិញោមនឹងអត់មានឃើញជាទ្រង់ទ្រាយជារូបរាងអីទេប៉ុន្តែចងញាតិញោមទាញមកអូជាងអូតូម៉ាទិកទៅទៀតណាជាងចំណងខ្នោះចំណងគុកគេអាចហែករត់បានហើយលែងចូលទៅទៀតណាតែចំណងផ្ទះចំណងទ្រព្យនឹងគឺដាក់ញាតិញោមមួយជីវិតណាអានឹងអមែនផ្ទះមកដាក់គុកយើងអីទេប៉ុន្តែគ្រាន់ថាគ្រាន់តែគិតពិចារណាមើលណាថាចេញមិនរួចដោយសារហេតុអីទៅស្ដាប់ធัวស្ដាប់អាអីហ្នឹងដើម្បីរកផ្លូវចេញអីហ្នឹងវារកមិនមែនថាមិនចង់ទេប៉ុន្តែវាជាប់នឹងខ្ញុំកណាអាត្មាភាពលើជាបទចារណាមកហើយចំណងមួយទៀតគឺចំណងអីខ្ញុំខំដឹងណាណាចំណងកណាកូនកូននឹងគឺចងត្រង់កបានចំណីមួយម៉ាត់មកលេបមិនរួចទេនឹកឃើញកូនមែនទេញាតិញោមស្រីស្រីចឹងមែនទេហ្នឹងហើយពីក្មេងសូវគិតទេបានអីពួមខ្មួមខ្មួមអស់ហើយប៉ុន្តែតាំងពីមានកូនទៅផ្សារមកពីផ្សារវិញគឺត្រូវតែមានយួរនឹងដៃព្រោះនឹកឃើញតែកូននៅចាំផ្លូវចឹងហើយបានជាមានពាក្យថាចាំមើលផ្លូវដូចម៉ែមកពីផ្សារណាព្រោះម៉ែមកពីផ្សារតែងតែនាំស្រីស្រីយកមកណាហើយដល់ទៅជីវិតលោកនេះមានតែគិតទេទៅបានអីផ្ញើអត់ស្រួលប៉ុណ្ណឹងហើយមិនព្រមស្រួលទៀតណាលោកតែចង់ទៅរស់អាកន្លែងលំបាកជាមួយគេដែរមែនទេហ្នឹងហើយតែនេះវាមិនបន្ទោសអីទេកិលេសហ្នឹងវាទាញសัตว์លោកអញ្ចឹងណាតែឥឡូវនេះញាតិញោមមិនមែនលោកទេនេះទេសម្រាប់លោកពិចារណាផងហើយញាតិញោមពុទ្ធបរិស័ទហ្នឹងក៏ត្រូវបានធ្វើប្រតិបត្តិប្រចាំជីវិតផងថាបើសិនជាណារូបរាងកាយហ្នឹងវាទ្រាំហើយសូមឲ្យចិត្តហ្នឹងវាអន់ទៅហើយចិត្តហ្នឹងវាអន់ហ្នឹងមិនមែនអន់យើងទេណាអន់អីអន់កិលេស
អនការខឹងអនការក្រោតអនការប្រកាន់ទៅអានឹងទៅឈ្មោះថាមនុស្សមានធัวព្រោះធัวចូលទៅទូនមានកំតិចកំទីនៅកំចាត់កំចាយនៅធัวអាក្រក់នឹងឯងហើយញាតិញោមនឹងមានខ្លួនឯងជាទីពឹងណាឥឡូវនេះក្រង់ទៅសួរញាតិញោមថាមានទ្រព្យសម្បត្តិរហូតរាប់ម៉ឺនដុល្លារអីក៏ដោយពេលដែលញាតិញោមចិត្តស្លាប់ញាតិញោមមានអីជាទីពឹងឥឡូវហ្នឹងពេលដែលដេកលើក្រែចិត្តស្លាប់ហ្នឹងតើញាតិញោមគួររលឹកលុយកាក់ឬក៏គួររលឹកបន់ណាគួររលឹកបន់ណាគួរអីហ៎គួរទាំងអស់គ្នាយហ៎ហើយឥឡូវថាអញ្ចឹងឯងប៉ិនដែលគិតទេថាអង្កលបានយើងស្លាប់ណាអង្កលបានយើងស្លាប់ឬក៏គិតថា30ឆ្នាំទៀតតែជួនកាលប្រហែលប្រហែលហ្នឹងដឹងហើយដឹងថាចិត្តងប់នឹកបន់ហើយប៉ិនឥឡូវខ្ញុំមិនតន់ងប់ងាយងាយណាតែខ្ញុំកាកពើមិនតន់ហើយឡានបុកមកផាំងក៏ខ្ញុំមិនងប់ដែរអះអាងចឹងបានទេណាប៉ិនកំណត់ខាងក្នុងជួនកាលគិតអញ្ចឹងដែរហ្នឹងណាឥឡូវខ្ញុំក្មេងខ្ញុំនឹងមិនតន់ទេចាំបន្តិចទៀតទៅសាច់យើងនេះផុយណាស់ញាតិញោមឯងចាញ់ពងមន់ទេពងមន់មុះចុចអត់ធ្លុះទេតែសាច់យើងមុះចុចឆ្លងគ្រុនឈាមមុះចុចធ្លាយឆ្លងគ្រុនចាញ់មែនឬក៏មែនពងមន់ចេះឆ្លងគ្រុនចាញ់ទេឥឡូវយើងឲ្យពងមន់ហ្នឹងស្មានតែខ្លាំងជាងពងមន់ណាណាមុះចុចធ្លាយដល់រហូតហើយចិត្តអួតឲ្យឯងក្រន់បើណានឹងប៉ណ្ដឹងចុះសំដែងពធប្រហែលថ្ងៃជាប់គ្នាទៅកហ្នឹងចិត្តឈឺទៅឈឺទៅណាប៉ណ្ដឹងចុះណាសូមអនុមោទនីទេសនាសរុបបាន600,000គាត់ណានឹងឲ្យថែមពុយញាតិញោមផាត់វ៉ាណាមកពីក្រៅឲ្យអាត្មាបែងចូលបន់តាមទេសនាណាណាចូលទីញោមអមលក្ខណៈតែចង់ចូលដែរចូលខ្លះណាចូលបន្ថែមឲ្យគ្រប់ប្រហែល600,000មិញណាឲ្យដកប្រាក់នោះ80,000មក68ហើយញោមអមលក្ខណៈ20,000មកបាន700,000 20,000ដក20,000បន្ថែមហើយប្រាក់ញាតិញោមដែលចូលធម្មទាននឹង80,000មកបាន700,000ហើយក្នុងបណ្ដា700,000ហ្នឹងវណ្ណាចៃ4ម្ចាស់តា100,000 100,000កាលណា4អង្គនេះមួយអង្គ50,000ទៀតអស់200,000ទៀតអស់300,000ដែលនៅសល់400,000ចូលបុណ្យកឋិនណែសូមអនុមោទនីមានពិខុសម្បាចាក់ក៏កាត់ឡើងហើយញៀនកាត់ឡើងហើយបញ្ញាកាត់ឡើងហើយវិជ្ជាកាត់ឡើងហើយពលើលើស្វាងកាត់ឡើងហើយដល់តថាគតក្នុងធម៌ទាំងឡាយដែលពីដើមតថាគតមិនធ្លាប់បានលើបានថាថាទុក្ខរយតាជាតែគួរតែកំណត់ដឹងដោយបញ្ញាដូច្នេះឡើយតង្ខោបនិទាំងទុក្ខំអរិយសច្ចំបរិញ្ញាតន្តិមេភិក្ខវេបព្វេអនុនុសតិសុធម្មេសច្ចាខំឧត្តបាទិញ្ញាណំឧត្តបាទិបញ្ញាឧត្តបាទិវិជ្ជាឧត្តបាទិអាលោកោឧត្តបាទិមញ្ញាភិក្ខុទាំងឡាយចាហោបាឡើងហើយយានកើតឡើងហើយបញ្ញាកើតឡើងហើយវិជ្ជាកើតឡើងហើយពលើព្រើស្វាងកើតឡើងហើយដល់តថាគតក្នុងធម៌ចម្លាយតែពីដ
សារណង្គជាហាមិ